សម្រេចតាក់ណាក់ខ្លាចក្រងពេលណាប្រសងក្រាក្រងហើយមិនបានសម្រេចជាស្លាពហើយបើដូច្នេះទេខ្ញុំបកលណាក់ខ្ញុំបានគ្រាន់តែសម្ដែងឃ្លីថាម្ចាស់ទានប្រធានបិណ្ឌទាយកនាមសិលជាយកាថាទីមឹងហ្នឹងហែអង្គកឋិនមកហ្នឹងមានតៃ3ស្របទៅតាមប្រវេណីហើយបរិវារខាងក្រៅខ្ញុំបានមិនបាច់រៀបរាប់ទេតៃប្រហែល10តៃដែរនោះហើយបរិខាមានទូមានអៀនមិនបាច់រាប់ទេប៉ុន្តែសំខាន់ហែមកហ្នឹងបំរុងជួយឧបត្ថម្ភនាវត្តសេរីសត្ថារាមហ្នឹងកសាងជួសជុលនៅវត្ថុផ្សេងផ្សេងនៅក្នុងកសាលាជាដើមហ្នឹងបានចំនួនថវិកាចំនួន50លានដងណាសំខាន់អត់តែមានបច្ច័យហ្នឹងដើម្បីគ្រូចៅអធិការចាប់ផ្ដើមកសាងហើយបើដូច្នេះទេដោយពេលឱកាសវេលានឹងឃ្លីខ្ញុំបានគ្រាន់តែសូមរៀបរាប់ហ្នឹងថាបើម្ចាស់កឋិនទាំង5គ្រួសារហ្នឹងបានទៅកើតជាស្ដេចចតុលោកបាលយើងខ្ញុំទាំងឡាយក៏បានទៅកើតជាបរិវារដែរណែឲ្យតែបានឡើងទៅស្ថានសួគ៌ទាំងអស់គ្នាកុំទុកអ្នកខ្លះឡើងទៅស្ថានសួគ៌អ្នកខ្លះទៅស្ថានរកមិនសូវសប្បាយឡើងទៅកើតនៅស្ថានសួគ៌6ចន្ទស្ថានព្រំ16ចន្ទស្ថានអរូបព្រំ4ចន្ទទាំងអស់គ្នាទៅទុកឲ្យស្ថានរកស្ថានប្រែតថ្ងៃគ្មានណាអត់មានណាទៅទេគ្រាមអីណោះហេតុហ្នឹងគេថាខ្ញុំបកលណាខ្ញុំបាននេះគ្រាន់តែមានការថាចាំអារម្មណ៍ថាចំណុចទី1យើងខ្ញុំពីភូមិវាលចំណុចជើងវត្តស្វាយដែលបានគេហមអង្គឋានមកហ្នឹងបំរុងដល់វត្តហ្នឹងគេថាគណៈកម្មការចាត់តាំងប្រសង់បានរៀបចំបដិសន្ធារាមឃើញថាអស្ចារ្យគឺតាំងមានការសំគួរនៅមានការសំគួរហើយបើដូច្នេះទេចង់ក្រំផិតតែបំណងនៃខ្ញុំណាសូមអំពាវនាវដល់ពុទ្ធបរិស័ទយើងទួតទាំងអស់ប៉ុន្តែក្នុងនោះមាន3វត្តមានវត្តសេរីសែនសត្ថាវត្តអង្គលីរាជាវត្តមនីដំស្វាយយើងតាំងពីវត្តហ្នឹងមកហ្នឹងក៏ថាចូលមានកថាចាវរំមានគំនិតណារួបរួមគ្នាកសាងនៅប្រពៃណីវប្បធម៌ទំនៀមទម្លាប់របស់ខ្មែរយើងដែលបានទុកមកអោយហ្នឹងជួយជ្រោមជ្រែងគ្នាបានទំនៀមទម្លាប់ប្រពៃណីនោះស្ថិតនៅបានហើយបើយើងទាំងអស់គ្នាមិនរក្សាបើក៏គ្រូពើមកឯងក៏បានដែរជួយរក្សាទាំងអស់គ្នាបើយើងទាំងឡាយមិនរក្សាក៏មានណាគេមករក្សាឲ្យយើងទេនិយាយតាណាហើយយើងជួយអស់គ្នាទៅហើយចុងក្រោយផាត់ខ្ញុំបកលណាខ្ញុំបានតំណាងឲ្យទាយកថាត់សល់ទាយកាតទីវិញក៏គ្មានវត្ថុអ្វីដល់ពិសេសពិសាលដែរសូមប្រសិទ្ធិបឌីព្រមប្រគិនថ្វាយបដិប្រគុណបច្ចវអធិការប្រពហូសូត្រប្រធមមេចាបកលណាគ្រប់អង្គសូមឲ្យមានសុខុមាលភាពបរិបូរណ៍ហើយខំសិក្សាថោឲ្យវិន័យឲ្យបានច្បាស់លាស់បើមិនច្បាស់លាស់ខ្ញុំលើតាក៏មិនច្បាស់លាស់ដែរសិក្សាថោឲ្យវិន័យច្បាស់លាស់ជួយដឹកដៃនាំផ្លូវយាយតាក្នុងចំណោះជើងវត្តនីមួយៗហ្នឹងឲ្យដើរជុំតំតាមវិទ្យានៃព្រះពុទ្ធសាសនាដើម្បីស្វែងរកនូវសុខអស់គ្នាបើទុកម្នាក់ដើរទៅលិចម្នាក់ដើរទៅកើតគេថាដើរខុសផ្លូវសម្អូចាក់ជើងទៅដើរខុសផ្លូវសម្អូចាក់ជើងហេតុហ្នឹងគេថាពឹងទៅលើចៅអធិការគ្រប់អង្គជួយដឹកដៃនាំផ្លូវយាយតាយើងទាំងឡាយឲ្យបានរាល់ជើងវត្តហ្នឹងដើរជុំតទាំងអស់គ្នាចេះស្រឡាញ់រាប់អានគ្នាណាចេះស្រឡាញ់រាប់អានគ្នារក្សានៅប្រពៃណីចុងក្រោយផិតសូមប្រសិទ្ធិបលីប្រឲ្យម្ចាស់កឋិនទាំង5ហ្នឹងណាញឹមជាងគេមកពេលយើងបានជាស្ដេចចក្រពត្តិហើយណាបានខ្លាយទៅជាស្ដេចចក្រពត្តិតែកាលណាប្រសងក្រាចក្រមហើយកឋិនហ្នឹងបានសម្ដេចជាស្រោបអើយើងនឹងបានបិណ្ឌច្រើនហើយហើយយើងខ្ញុំជាបរិវារទេតើណាអាណិតហៅទៅតាមណាមួយសិនអើជួយជួយហៅយកទៅតាមហ្នឹងហើយចុងក្រោយផុតសូមឲ្យយើងទាំងអស់គ្នាបានធ្វើបាបប្រតានុពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមតាំងសម្ដេចនៅសម្បត្តិទាំងឡាយ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិថ្លៃថ្លាព្រោះគឺព្រះនិព្វានក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាគ្រប់គ្រប់គ្នាកុំបីគ្លៀងគ្លៀតឡើយអង